ជាចម្រៀងដែលខ្ញុំច្រៀងចេញពីសូលសង solo អមដំណើរតាមអ្នកពោលដៃស្ដាំប្រឹងក្តាប់ដៃឆ្វេងកាន់បង្គោលរៀបរាប់ផ្ញើសារទៅតាម scenario សំដីជាអាហារអាចរាប់ថាគឺជាថ្នាំសំដីធ្វើឲ្យស្លាប់បើមិនឆាប់ចេញទៅច្បាំងពេជ្រភ្លឺចាំងចាច់ប្រែទៅជាស្លាំងសំដីធ្វើឲ្យខ្វាក់មិនបាច់យកដៃទៅបាំងមុនថ្ងៃខ្ញុំស្លាប់មានសារស័ព្ទចាំកំដរអរគុណអ្នកស្ដាប់ដែលនៅបើកទ្រូងចំហទូសល់មួយពីរឬមកតបគ្មានរូបគ្មានរាងតែសំលេងនៅបន្តមិនហាមឲ្យស្អប់ទេក៏មិនខត់ឲ្យស្រឡាញ់ព្រមអោនក្បាលចោះតែមិនព្រមរឿងចាញ់ជីវិតខ្ញុំដូចសាច់ប្រឡាក់នៅលើខ្ទះខ្លាញ់គេចាប់ហែកជីចំណែកមើលទៅហាក់ទៅនងឆ្ងាញ់ ហើយថាជីវិតនេះមិនស្រួលដូចដែលបានមើលឃើញមេឃខ្មៅហើយងងឹតភ្លឺដូចបានបើកភ្លើងមេឃខ្មៅហើយងងឹតភ្លឺដូចបានបើកសំឡេងផ្ទៃមេឃជាសំឡេងផ្ទៃសមុទ្រជាមើលទៅស្រមោលដែលបានចោលពីពន្លឺព្រះច័ន្ទខ្ញុំដូចជាខោដែលខំអោទៅឲ្យផុតសញ្ញាសំឡេងផ្ទៃមេឃជាសំឡេងផ្ទៃសមុទ្រជាមនុស្សមើលទៅទីខ្ពស់ទឹកហូរទៅទីទាបបាយហូរចូលក្នុងពោះឆ្អឹងហូរទៅតាមធាតុអ្នកមានគេចាយលុយអ្នកក្រចាយដួងចិត្តស្មោះអ្នករត់ដុកចាយសាំងអ្នកត្បាញគេចាយអំបោះការនៅលាវវ័យជំទង់ចាយភាពកំលោះដល់មានគ្រួសារមានកូនចៅចាយម្សៅទឹកដោះសេចក្តីសុខងាយស្រួលឆេះជាព្រះអាគីហើយចិត្តមនុស្សប្រែប្រួលដូចជាក្តារនៅលើឃ្លីសំបីតែស្វាក្នុងព្រៃក៏អាចប្រើមកលេងហ៊ីក៏លេងទុកចិត្តអ្នកណាដែលក្រៅពីស៊ីជីដល់ the whole homie ho អរគុណដល់ enemy fake homie ho មេឃងឹតដួលមានអ្នកឈួលគុំដៃខ្ញុំឆេះនៅហ៊ានលូកដៃឈោអរគុណដល់ the whole homie ho អរគុណដល់ enemy fake homie ho មេឃងឹតដួលមានអ្នកឈួលគុំដៃខ្ញុំឆេះនៅហ៊ានលូកដៃឈោអ្នកធ្លាប់គៀងដើរដួលទៅចេះចង់ទៅទៅមុខអ្នកធ្លាប់ជន់លិចដីទៅចេះធ្វើទំនប់អ្នកទៅសេខុសច្រើនទៅចេះទិញចលលុកអ្នកដែលធ្លាប់អបសតស៊ីទៅចេះទិញមីក្រិចចុងច្រមុះហូរទឹកភ្នែកយំហើយសាច់ព្រោះរឿងច្រើនពេកបើកគ្របឆ្នាំងដែលឃើញពូវែកខ្ញុំជាពពកប្រឹងផាយផាត់ផុតពីមេឃផាយផាត់ផុតពីមិនចង់តបតព្រោះតែមាត់ជាប្រុសបើខ្ញុំស្លាប់ទៅហើយឲ្យតែអ្នកបានសក់ចោះស៊ូទ្រាំដកដង្ហើមទាំងទឹកត្រឹមច្រមុះបើខ្ញុំធ្លាក់ទៅហើយក៏មិនចង់ទាញគេចុះ សំឡេងផ្ទៃមេឃជាសំឡេងផ្ទៃសមុទ្រជាមើលទៅស្រមោលដែលបានចោលពីពន្លឺព្រះច័ន្ទខ្ញុំដូចជាខោដែលខំអោទៅឲ្យផុតសញ្ញាសំឡេងផ្ទៃមេឃជាសំឡេងផ្ទៃសមុទ្រជាមនុស្សមើលទៅទីខ្ពស់ទឹកហូរទៅទីទាបបាយហូរចូលក្នុងពោះឆ្អឹងហូរទៅតាមធាតុអរគុណដល់ the whole homie ho អរគុណដល់ enemy fake homie ho មេឃងឹតដួលមានអ្នកឈួលគុំដៃខ្ញុំឆេះនៅហ៊ានលូកដៃឈោអរគុណដល់ the whole homie ho អរគុណដល់ enemy fake homie ho មេឃងឹតដួលមានអ្នកឈួលគុំដៃខ្ញុំឆេះនៅហ៊ានលូកដៃឈោ។